ជម្រាបសួរបងបងទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំតាវីសូមណែនាំអ្នកនរគ្នាអំពីស្មាតវ៉ាច់មួយប្រភេទជាទូទៅគឺស្មាតវ៉ាច់មានច្រើនប្រភេទមែនទែនហើយថ្ងៃនេះគឺខ្ញុំលើកឡើងនៅស្មាតវ៉ាច់មួយប្រភេទប្រភេទស្មាតវ៉ាច់ប្រាស្លេសអឺចំពោះស្មាតវ៉ាច់នឹងគេហៅថាជានាឡិកាជាកងដៃដ៏ឆ្លាតវៃដែលបច្ចុប្បន្នគឺយុវវ័យយើងនិយមប្រើខ្លាំងមែនទែនហើយខ្ញុំណែនាំនេះគឺប្រភេទអឹម4 ចំពោះមុខងារបូវាដែរគឺមានចំពោះទី 5 គឺតេតងជាមួយនឹងការវាស់ជំហានពីមួយជំហានទៅមួយជំហាននៅពេលដែលអ្នកទាំងអស់គ្នាធ្វើលំហាត់ប្រាណឬក៏ធ្វើដំណើរយើងចង់ដឹងពីជំហានរបស់យើងចឹងណា inbox ចូលមកក្នុងเพจឬក៏តំណតំណងមកតាមលេខទូរស័ព្ទដែលមាននៅលើអេក្រង់ សូមអរគុណបងបងទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់នាងខ្ញុំហើយនាងខ្ញុំក៏មានវីដេអូក្រោយៗទៀតដែរសូមអរគុណ